អត់មានអីហូបទេហូបតែពងទាហ្នឹងហើយដល់ចង់មានចង់ញ៉ាំអីឆ្ងាញ់ឯងមួយចង់ញ៉ាំអីប្រាប់អ៊ំមើលម៉ាអូចង់ញ៉ាំបកាចង់ញ៉ាំក្តាមណោះហើយអត់ដែរបានញ៉ាំទេអូឃើញតែកូនគេញ៉ាំយើងចង់ញ៉ាំដែរតែមកអត់មានលុយទិញណោះហើយក្មួយជាស្រោមហូបពងទាហ្នឹងទៅណាអញ្ចឹងហើយទៅរៀនមកឲ្យម៉ានម្នាក់ទៅរៀនណាម្នាក់1000ខ្លះណា1000ខ្លះណា500បងអើយសូមជួយខ្ញុំផងខ្ញុំកំសត់ណាស់សូមបីតែងកក៏អស់បានដែរខ្ញុំទៅខ្លាំងហូបប្រហុកអានក៏មានដែរប្តីញ៉ាំទៅធ្វើការសំណង5ខែបានគាត់មកតែម្ដងថ្ងៃណាក៏គេបើកវាគាត់ថ្ងៃណាក៏មានលុយតលាក់អីចាយដែរខ្ញុំត្រូវមើលកូន3នាក់ខ្ញុំទៅរៀនពីដូចខ្ញុំអស់ខ្ញុំមកមានថវិកាវៃចំគាត់ទេខ្ញុំមិនដឹងតើរយណាគឺខ្ញុំមានកូនគេកូនខ្ចីពេលខ្លះខ្ញុំខ្លួនរហូតឆ្នាំឆ្នាំក៏អត់មានលុយទិញដែរកូនខ្ញុំបើកដោះខ្ញុំអត់មានទឹកដោះកូនមិនទេខ្ញុំពិបាកណាស់បងប្អូនអើយសូមជួយខ្ញុំផងបាទអញ្ចឹងអ៊ំពូមីងពុកម៉ែបងប្អូនបាទខ្ញុំបាទពុទ្ធក៏សូមជម្រាបសួរបាទឃើញពីជីវភាពក្មួយស្រីបាទឃើញគាត់លំបាកពិតប្រាកដមែនអ៊ំពូមីងបាទក្រោយពីលឺគាត់បានគេហៅថាស្រែកដង្ហោយហៅរកជំនួយបាទដើម្បីឲ្យបានកហូបចុកបាទឃើញគួរឲ្យអាសូរគាត់ដោយសារតែគាត់រស់នៅក្នុងខ្ទមតូចចង្អៀតបាទតូចជាមួយនេះអ៊ំពូមីងបាទហើយមានកូន3នាក់នៅក្នុងបន្ទប់ហើយលឺសូថាប្តីជាអ្នកធ្វើការសំណង់បាទ5 6ខែបានមកលេងផ្ទះម្ដង
ហើយក៏បានថាវិការតែបន្តិចបន្តួចហើយការងារដែលធ្វើសំណង់អង្គភូមិក៏ដឹងហើយថាពេលខ្លះក៏បានថាវិការទៅពេលខ្លះក៏ចាញ់បោកគេបាទចាញ់បោកគេដែលថាធ្វើហើយអត់ទទួលបានប្រាក់ទេបាទអញ្ចឹងហើយក៏ធ្វើឲ្យប្រពន្ធកូនបាទមានការខ្វះខាតជួបទុក្ខលំបាកបាទហើយតួយ៉ាងមួយនេះខ្ញុំឃើញផ្ទាល់ហើយអង្គភូមិគឺគាត់ហូបពងទាបាទហូបពងទាមួយគ្រាប់បាទ3 4អ្នកកូនអញ្ចឹងមើលទៅគួរឲ្យអាសូរក្រៃលែងអង្គភូមិហើយប្រវត្តិរឿងរ៉ាវលំអិតយ៉ាងណានោះក៏ខ្ញុំអត់ទាន់បានដឹងអត់ទាន់បានជ្រាបនៅឡើយបាទអញ្ចឹងមានតែសួរនាំគាត់ទាំងអស់គ្នាបាទដើម្បីឲ្យដឹងពីសុខទុក្ខរស់នៅប្រចាំថ្ងៃរបស់គាត់បាទទាំងអស់គ្នាជាពិសេសគឺចៃរំលែកបាទជូនទៅដល់អង្គភូមិពុកម៉ែបងប្អូនលោកតាលោកយាយបាទក្រៃលោបានជំនួយជាអង្គជាថាវិការក្តីជាទឹកដោះគោក្តីដើម្បីជួយគាត់ហើយលើថាគាត់ជាស្ត្រីកូនខ្ចីផងដែរបាទអញ្ចឹងក៏មានតែជួបគាត់ទាំងអស់គ្នាជាមួយខ្ញុំបាទពុវត្តបាទដូចតទៅបាទបាទហើយឃើញប្អូនមិញហូបបាយបានពងទាបងណាចាហើយហូបតែអញ្ចឹងរាល់ថ្ងៃហ្នឹងហូបបានណាមានប្រហុកមានអីមានណាមានប្រហុកចាហើយភាគច្រើនហូបពងទាអញ្ចឹងទៅពងបានណាអីគាត់អត់ណាគាត់ឲ្យសឡបាទចិត្តខាងហើយពងទាមួយគ្រាប់មិញហូបឆ្អែតដែរបងអត់អត់ឆ្អែតទេចាហើយថ្ងៃនេះអត់មានមហូបអីផ្សេងទេត្រីប្រាមួយកណាត់ទៀតអញ្ចឹងចាអូហើយនេះគឺកូនកូនហ្នឹងចាកូនមានកូនប៉ុន្មានអ្នកដែរបង3នាក់ណាចាបាទហើយទៅដាក់ដៃចុះចុះបងដាក់ដៃចុះចុះហើយបងឈ្មោះអីដែរផសុធីឈ្មោះសុធីណាអាយុប៉ុន្មានដែរបងអាយុ30ឆ្នាំ30ឆ្នាំហើយហើយមករស់នៅនេះប្រហែលឆ្នាំហើយមួយឆ្នាំជាងគេដេញមកមួយឆ្នាំជាងចាហើយកាលមុននៅណាដែរនៅដីថ្មជាមួយម៉ាក់ក្មេងម៉ាក់ក្មេងគេនៅដីថ្មនៅដែរអូហងៃរស់នៅជាមួយម្ដាយក្មេងចាហើយអញ្ចឹងដីម្ដុំនេះគាត់ចែកឲ្យយើងនៅក្នុងរោងនេះចាគាត់ឲ្យនៅធ្វើនៅអូនៅក្នុងរោងហ្នឹងហើយនៅមិនទៅបើឃើញបាំងកណ្ដាត់បាំងកស៊ូវិញតិចតួចរត់ពេលភ្លៀងក៏រត់តែកន្លែងអត់សិតតពេលភ្លៀងមករត់ទៅអង្គុយសកកចឹងទៅចាអឺសត្វណាស់ណែណាខ្ញុំអង្គប្រហុកមួយបាយក៏មានដែរអង្គប្រហុកមួយបាយចាអត់ស្អីមានអីហូបទេហើយចុះប្តីបងទៅណាប្តីខ្ញុំទៅធ្វើការសំណង់យូរ3 4ខែបងគាត់មកម្ដងក៏ស្អីមានលុយឡើងចុះអញ្ចឹងចាទៅធ្វើដល់ណាដែរធ្វើសំណង់នៅកំពង់សោមហ៎ចា4 5ខែបងគាត់មកម្ដងចាក៏មានលុយឡើងចុះអញ្ចឹងហើយមកម្ដងចឹងឲ្យបងអូនបានប្រមាណដែរ410000ហើយ410000ហ្នឹងហូបមិនបានដល់4 5ខែទេបងអត់ទីតរោនេះរោនោះទៀតបានម្ដាយក្មេងគាត់ឲ្យហូបខ្លះចឹងទៅគាត់ឲ្យខ្លះគាត់ឲ្យអង្គឲ្យអីខ្លះគាត់រោឲ្យខ្លះទៅគឺយើងអត់ម្ដាយក្មេងធ្វើការអីដែរម្ដាយក្មេងគាត់ទៅធ្វើការបោះសម្អាតគាត់ទៅយូរហើយអូអ្នកបោះសម្អាតចាកំពុងសោមដែរអូគាត់នៅទៅធ្វើនៅកំពង់សោមណាអូដល់ពេលកូនកាត់មួយទៀតឲ្យខ្ញុំមើលឲ្យក្មួយកាត់កណ្ដាលលើខ្ញុំដែរអញ្ចឹងមានពេលខ្លះមានអីឲ្យប្អូនក្មួយកូននេះហូបទេចូលពុកក្មេងកាត់ធ្វើសំណងដែរកាត់តែធ្វើអញ្ចឹងក្រុមគ្រួសារធ្វើសំណងរបស់លោកអាអញ្ចឹងទៅហើយចូលប្អូនអត់មានឪពុកម្ដាយខ្ញុំមានឪពុកនៅណានៅសៀមរាបប៉ុន្តែគាត់កូនគាត់បន្ទុកកូនកាត់ដែរគាត់មានកូនច្រើនណាស់គាត់មានកូន6 8នាក់ដែរអញ្ចឹងចា
បងប្អូនបងប្អូនមានប៉ុន្មានអ្នកទាំងអស់6អ្នកខ្ញុំទី3កូនទី3ចាស្លាប់ម្នាក់នៅតែ5អ្នកទេស្រីប្រហែលប្រុស3ស្រី3ប្រុស3ស្រី3ចាបងជាកូនទី3ណាចាអឺការរៀបការចេញពីឪពុកម្ដាយប្រហែលឆ្នាំហើយបង28ឆ្នាំហើយខ្ញុំរៀបការអាយុ20ឆ្នាំ8ឆ្នាំហើយចា8ឆ្នាំរៀបការអាយុ20ឆ្នាំណាហើយតើបានទៅលេងឪពុកម្ដាយអត់ទេយូរយូរទៅគាត់ម្ដងអត់មានលុយទៅលេងគាត់អញ្ចឹងចាអត់មានសហ៊ុយទៅលេងចាតែគាត់បាទហើយអញ្ចឹងក្រោយពីចាប់ដៃគ្នារៀបការជាមួយប្តីមកទទួលបានកូនមកនេះ3នាក់នេះណាចាស្រី2ប្រុស1អឺបានស្រី2ប្រុស1ចាហើយប្អូនមិនពេញការងារឯដែរចាពីមិនតាន់កូនខ្ចីខ្ញុំធ្វើការខាងរត់តុកដែរអ្នករត់តុកចារត់តុកនៅហាងភៀវហាងគេរេស្តូរ៉ង់គេហូបបាយហូបអីចឹងណាចាធ្វើកាហ្វេធ្វើអីអហើយតាំងពីមានកូនមកធ្វើអត់កើតទេអត់ទេមើលតែពួកគាត់បើទៅធ្វើអត់មានអ្នកមើលក្មេងៗមើលកូនអ្នកមើលកូនហើយដែរបានហូបអីឆ្ងាញ់ទេអត់ទេហូបតាមអំបិលហូបតាមប្រហុកប្រហុកពងយើងបានប្រហុកអានលំបាកណាស់ហើយក្មេងៗតូចៗបានចូលរៀននៅក្មេងរៀនបង្រៀនពូមួយមួយណាបងមួយណាប្អូនពីរនាក់បងឈ្មោះអីក្មួយណាឌីណាឌីអាយុប៉ុន្មានហើយណាឌីអាយុ5 8ឆ្នាំក្មួយនេះមានឋានៈទីប៉ុន្មានក្មួយមានឋានៈទី2ហើយចុះក្មួយប្អូនឈ្មោះអីឈ្មោះលីសាលីសាអាយុប៉ុន្មានក្មួយ7មានឋានៈទីប៉ុន្មានមានឋានៈទី1ក៏ណែហើយសាលានៅណានៅចិត្តនេះឲ្យឆ្ងាយនៅចិត្តនេះដែរអញ្ចឹងពីអ្នកបងប្អូនដើរទៅរៀនសំភីជីជិះគឺឡានណាហើយអត់ទៅដល់ពេលយើងសុំគេជីកង់ជីទៅរៀនមួយគេពេលគេអត់មកយកពេលខ្លះយើងដើរទៅណោះចាហើយបើគេមកយកយើងបានជីទៅមួយគេហើយមានកតាបមានអីហ៎ទៅរៀនមានកតាបម្នាក់មួយណាចាហើយសម្រាប់ពាក់ទៅរៀននេះមានខ្វះខាតអត់មកក្ផ្លែមានម្នាក់មួយទេឆ្លាតទៀតតូចតូចប៉ិនប៉ិនគ្នាល្អអង្គពុំមិញបាទមើលទៅមួយក្មួយតូចតូចបាទហើយអញ្ចឹងបងលំបាកអីខ្លះឲ្យនិយាយប្រាប់តិចមើលនៅក្នុងការអញ្ចឹងកូនផងក្មួយផងលំបាកច្រើនណាស់ពុកម៉ែបងប្អូនអត់អង្គងណាក៏អត់អង្គហូបកាលណាមើលប្អូនក្មួយកូនពេលខ្លះរកអីឲ្យពួកគាត់បានហូបអត់ដឹងត្រូវណាទេខ្ញុំចង់សុំជំនួយពួកម៉ែបងប្អូនជួយខ្ញុំព្រោះអីខ្ញុំអត់ណាស់ខ្ញុំអត់មានមិនដឹងធ្វើម៉េចអត់ដឹងត្រូវណាបានទេដីក៏រកបានដែរតែពេលដែលហូបអង្គនឹងអស់តើបានអីហូបទៀតបងអូនទៅជឿគេជឿគេទៅចាចាំប្តីបើប្រាក់ខែមកបានសងសងគេចុះមិនអោយគាត់មកធ្វើការនៅខេត្តសៀមរាបនេះវិញគាត់ធ្វើនៅខេត្តរកទៅបានតែគេមេគាត់ជូនទៅនោះទៅទៅតាមមេគាត់
នៅខែដល់ទៅមានការងារធ្វើចាអត់សូវស្គាល់មេពេលមេនាំទៅកំពុងសានទៅទៅនេះគេអូចឹងមិនន័យថាធ្វើការលក្ខណៈជាក្រុមក្រុមហ៊ុនណាចាមិនឯកជនថាដើរធ្វើដែរទេអូជាលក្ខណៈក្រុមហ៊ុនបាទហើយចឹងគាត់ប្រឹងប្រែងធ្វើនេះរយៈបើតាមដែលបងឮថារហូតដល់4 5ខែបានមកផ្ទះហើយបាន4 10ម៉ឺនហើយចឹងមិនចឹងព្រោះសាររស់ទៅបងដូចឲ្យគាត់សងគេផងបងនោជិះពាក់គេជិះពាក់គេមិនបានជិះពាក់គេជិះពាក់គេយកមកធ្វើត្រង់នៅផងសេចាយពូរោត្រឹមបានស្មានធ្វើម្ដងបន្តទៅអូជិះពាក់គេជួយបដោះបដោះចឹងទៅចាប្របាចឹងបាទហើយឃើញហូបចុកអត់ដែរបានហូបឲ្យឆ្ងាញ់ឯងក្មួយទាំងពីរដែរបានហូបឲ្យឆ្ងាញ់ឯងក្មួយអត់មានអីហូបទេហូបតែពងទាហ្នឹងហើយដល់ចង់មានចង់ញ៉ាំឲ្យឆ្ងាញ់ឯងក្មួយចង់ញ៉ាំអីប្រាប់អ៊ំមើលគៀតអូចង់ញ៉ាំបកាចង់ញ៉ាំក្តាមណោះហើយអត់ដែរបានញ៉ាំទេអូឃើញតែកូនគេញ៉ាំយើងចង់ញ៉ាំដែរតែមកអត់មានលុយទិញណោះហើយក្មួយចេះត្រមហូបពងទាហ្នឹងទៅហ៎អញ្ចឹងហើយទៅរៀនមកឲ្យម៉ានម្នាក់ទៅរៀនណាម្នាក់1000ខ្លះណា1000ខ្លះណា500អឺអត់ដល់ណាចេះកូនតូចតូចហើយរៀនបកាយអត់ក្មួយរាល់ថ្ងៃហ្នឹងតូចតែនិយាយបលេងម៉ានក្មួយធំអូខ្លះណាលេខ2លេខ3លេខ4អូយើងប្រកែណាអាចលីសាយើងមកលេខប៉ុន្មានណាលេខ1ខ្លះណាលេខ2ខ្លះលេខ3អីអូសើយើងប្រកែដូចគ្នាពីអ្នកបងប្អូនហើយក្មួយចង់ញ៉ាំឆ្ងាញ់ណាស់មួយណោះចាំថ្ងៃនេះចាំអ៊ំឲ្យថវិកាទៅម៉ាក់ណាឲ្យម៉ាក់ទិញអីឲ្យឆ្ងាញ់ឲ្យកូនហូបឮហ៎បាទមើលទៅចេះណាអ៊ំពូមិញហើយបាទអញ្ចឹងឃើញថាឥឡូវនេះបងអូនហូបអត់គ្រប់គ្រាន់ទេអង្ករក៏ខ្វះម្ហូបក៏ខ្វះហើយឥឡូវនេះយើងនៅផ្ទះនេះយើងអាចឆ្លៀតមានអីធ្វើដំណាំអីបន្តិចអត់ដាំមានដំណាំអីទេបងថ្ងៃនេះដីវាអត់ទៅដាំទៅប៉ះណាមិនចោះដាំតែគុនហូបអីចឹងដាំហើយយើងធ្វើលបងអាស័យអីបន្តិចតួចទៅបងយើងមានដាំតែគុនដាំស្ពៃអីចឹងណាចាដាំបាទយើងបេះយកមកស្លោស្លុកហូបចឹងទៅយើងអត់ពិបាកទិញគេតែបើចង់បានក្រពូចប្រាប់មីងសៃនាងហ៎ចា៎បាទបងសៃនាងគាត់មានក្រពូចចា៎យកមកដាំគៀនផ្ទះដល់បងដើម្បីឲ្យយើងមានផ្លែផ្កាមកយើងយកបានគាត់ថាបានដល់ស្រ័យជីវភាពខ្លះយើងទុកដីទំនេរឲ្យមានសម្រាមកោអញ្ចឹងវាទៅជាអត់ប្រយោជន៍ហ្នឹងចា៎ទី1គឺវាបកើតមេរោគទី2យើងវាអត់ប្រយោជន៍ចំណូលបើយើងដាំដំណាំទៅយើងបោសសម្រាមឲ្យស្អាតជុំវិញផ្ទះអញ្ចឹងណាអញ្ចឹងទៅវាមានផាសុខភាពដល់កូនចៅផងអត់ឈឺយើងអត់ចំណាយលុយទៀតណោះហើយអញ្ចឹងចង់ដាំអីប្រាប់បងនាងទៅចង់ដាំអីមើលនិយាយឲ្យមកសណ្ដែកគួរនឹងស្បៃតគួរនេះអញ្ចឹងទៅពេលនាងមានអត់មានអត់បាទចង់ឲ្យគាត់ខ្លះហ្នឹងទៅបងឯងទៅខ្ញុំហៅគាត់ទៅចែកបាទទៅចែកយកមកដាំមកហើយពេលដាំត្រូវតែដាំអត់យកមកចោលទេណាហើយមើលសម្រាមអីយើងបោសឲ្យស្អាតជុំវិញផ្ទះណាបងប្អូនបាទបងបានផ្ដាំផ្ញើតែប៉ុណ្្នេះទេ
ហើយអញ្ចឹងឥឡូវមានសំណូមពរអីទៅលោកតាលោកយាយចង់បានកោហូបអញ្ចឹងអីបាទអញ្ចឹងអាចនិយាយទៅអាចនិយាយទៅចង់សូមបងប្អូនកុមារខ្ញុំចង់បានកោហូបប្រហុកគ្រឿងអីអីមកមានអីទិញទេបាទចង់បានគ្រឿងខើកោក្រីយកមកទុកស្តុកឲ្យកូនហូបណាចាបាទបាទអញ្ចឹងអង្គពូមីងពុកម៉ែបងប្អូនលោកតាលោកយាយលោកឪពុកអ្នកម្ដាយបាទទាំងក្នុងនិងក្រៅប្រទេសបាទក្រោយពីបានស្ដាប់នៃការរៀបរាប់របស់អង្គអូនស្រីបាទឃើញថាគាត់ជួបការខ្វះខាតបាទដោយសាររស់រំពឹងតែប្តីជាអ្នកធ្វើសំណងអង្គពូមីង5ខែ4ខែបានត្រឡប់មកដល់ផ្ទះម្ដងមានថវិកា410,000បាទជូនឲ្យ410,000សម័យនេះអង្គពូមីងគឺទិញកອດបាន1បេទេបាទ1បេយ៉ាងហោចណាស់ក៏140,000ឯដែរបាទទើបបានហូបហើយ4 5ខែក៏មកបេក៏អាចហូបទៅដល់ខែបានដែរអង្គពូមីងហើយខ្ញុំមកឃើញផ្ទាល់ពីជីវភាពរបស់បងប្អូនស្រីគឺគាត់ហូបពងទាមួយគ្រាប់បាទជាមួយកូនកូនទាំង3ទាំង4បាទមើលទៅគ្នាចេះតែទ្រាំគេហៅថាហូបឲ្យតែឆ្អែតឆ្អែតទេបាទឲ្យឆ្ងាញ់ឲ្យមានគុណភាពដូចគេនោះគឺមិនអាចទេអង្គពូមីងមិនអាចទេបាទហើយចឹងហើយគាត់ជួបលំបាកហើយជាពិសេសនៅក្មួយតូចមិញនេះគឺខ្ញុំបានសួរនាំពីសុខទុក្ខរបស់គាត់ឃើញគាត់មានទឹកភ្នែកយលីងអាឡូមគួរឲ្យអាសូរមែនតើបាទក្មួយនៅតូចប៉ុណ្ណេះក៏ពងពេញគេហៅថាទៅរៀនពងពេញមានមហោបអូបប្រព័ន្ធហើយដល់ឡាយក្មួយអត់មានអីហូបទេហើយការស្នាក់នៅទៀតសោតអង្គមីងក៏បានកលៃឃើញពីក្រោយខ្នងខ្ញុំនេះគាត់តែជារោងមួយបាំងបិទទៅដោយកំណត់កំណាត់សង្កសីហើយពីក្រោយនោះបាំងទៅដល់សម្ពុតអីទិញទួចកស៊ូអីទេហើយគ្លៀងមកក៏គាត់ពិបាកនៅក្នុងការរស់នៅបាទពិបាកលងាញ័រញាក់អីចឹងទៅបាទមើលទៅអាសូរមែនតើអង្គមីងបាទអញ្ចឹងមានតែពឹងផ្អែកទៅលើតែអង្គពូមីងលោកតាលោកយាយដែលមានចិត្តធម៌ចិត្តបុណ្យបាទបើសិនជាមានហៅថាសទ្ធាមានចិត្តអាណិតដល់ពួកគាត់ទាំងអស់អាចទៅជួយឧបត្ថម្ភជាអង្គជាគ្រឿងហូបចុកបាទមានទឹកត្រីទឹកស្រាវបាទគ្នាទុកគេហៅថាគុណគង់ទៅដល់ខែប្រមមតាបានប្តីមកបាទអញ្ចឹងតែថ្ងៃនេះក៏ខ្ញុំមានថវិកាខ្លះជួយទៅដល់បងអូនស្រីបាទជាជំនួយរបស់អ៊ំស្រីសុននារីបាននឹងកូនស្រីរានីព្រមទាំងចៅស្រីសប៉ាណាដាបាទដែលពួកគាត់នោះនៅទីក្រុងវិជិតារដ្ឋកាន់សាសសហរដ្ឋអាមេរិកហើយគាត់បានផ្ញើថវិកាតាមខ្ញុំនេះគ្រាន់តែបានបាទឲ្យខ្ញុំយកទៅជួយធ្វើបុណ្យទេពធ្វើទានជំនួសបាទអ៊ំស្រីនៅតាមទីជនបទផ្សេងៗដែលខ្ញុំបានទៅដល់បាទអញ្ចឹងខ្ញុំសូមដកថវិកាបាទ$25ស្មើនឹង100,000រៀលបាទដើម្បីជូនទៅដល់បងអូនស្រីគាត់ថាបានឲ្យគាត់ទុកទិញកទុកទិញគ្រឿងត្រីហូបចុកប្រចាំថ្ងៃបាទអញ្ចឹងបងអូនសូមទទួលយកបងអូនណាហើយថវិកានេះបងជំរាបដល់ទៀតជាថវិការបស់លោកយាយសុននារីណានិងកូនរានីនិងចៅស្រីសផាណាដាបាទតែគាត់រស់នៅសហរដ្ឋអាមេរិកអញ្ចឹងបងអូនមានពាក្យពេចន៍អីដើម្បីអរគុណទៅដល់ទឹកចិត្តបាទរបស់លោកយាយសុននារីណាបងអូនណាសូមអរគុណលោកយាយសុននារីដែលបានជួយថវិកា$25ឲ្យខ្ញុំបានទិញកោពេញម្ហូបឲ្យកូនហូបខ្ញុំអរគុណច្រើនលោកយាយពួកយាយមានអាយុវែងបាទអញ្ចឹងខ្ញុំបាទពុវុតបាទក៏សូមអរគុណបាទថ្លែងអំណរអរគុណចំពោះ
ទឹកចិត្តដល់សប្បុរសរបស់លោកយាយសុននារីបាទនឹងកូនរ៉ានីនឹងចៅស្រីសុផានាដាត្បិតអីលោកយាយរស់នៅឯក្រៅប្រទេសបាទនៅឯនាយសមុទ្រឯនោះតែលោកយាយមានទឹកចិត្តអាណិតទៅដល់បងប្អូនជនរួមជាតិបាទតែងតែផ្ញើតាមក្មួយដើម្បីឲ្យក្មួយយកទៅធ្វើបុណ្យធ្វើទានជំនួសលោកយាយបាទហើយអញ្ចឹងក៏សូមលោកយាយបាទទទួលយកមគ្គផលកសលដែលលោកយាយបាទបានធ្វើនេះផងហើយខ្ញុំបាទពុវុតបាទក៏សូមលើកដៃបួងសួងទៅដល់ទេវតាឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីបាទសូមប្រទានពរជ័យសិរីសួស្តីសុខសុភមង្គលអាយុយឺនយូរសុខភាពល្អបាទទៅកាន់លោកយាយនិងក្រុមគ្រួសារបាទក៏ដូចជាអ៊ំពូមីងពុកម៉ែបងប្អូនលោកតាលោកយាយលោកឪពុកអ្នកម្ដាយទាំងក្នុងនិងក្រៅប្រទេសបាទទាំងអស់គ្នាដែលកំពុងតែទស្សនាក្តីមិនទស្សនាក្តីក៏សូមទទួលយកមគ្គផលកសលស្មើស្មើគ្នាជាពិសេសនឹងជួបប្រទេសតែពុទ្ធករព្រះទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លៀតឡើយបាទបាទអញ្ចឹងនៅទីបញ្ចប់នេះបាទខ្ញុំបាទពុទ្ធសូមអរគុណនិងសូមជម្រាបលាប៉ុណ្ណេះហើយបាទ